ុលាការខេត្តព្រះវិហារបើកការចោទប្រកាន់លើព្រះចារិកាវត្តភ្នំកន្ធាយពីបទរួមភេទជាមួយអតីតជនអាយុក្រោម15ឆ្នាំក្រោយផ្ទុះរឿងលួងលោមរំលោភក្មេងស្រីអាយុ9ឆ្នាំករណីសំណុំរឿងព្រហ្មទណ្ឌដែលមានជនសង្ស័យឈ្មោះទឹមហ៊ុនភេទប្រុសមុខរបរព្រះសង្ឃបានលួងលោមនិងផ្ដល់ប្រាក់ដល់ជនរងគ្រោះភេទស្រីអាយុ9ឆ្នាំយកទៅរួមភេទនៅក្នុងកុដិរបស់ខ្លួនបានចំនួន9លើកនៅចំណុចវត្តគិរីកសបារាមហៅវត្តភ្នំកន្ធាយស្ថិតនៅភូមិស្រយ៉ង់ជើងឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារកាលពីអំឡុងឆ្នាំ2023ត្រូវបានតំណាងអัยការអមស្លាដំបងខេត្តព្រះវិហារសម្រាប់ចោតប្រកាន់លើជនសង្ស័យជាប្រសង់ពីបទល្មើសរួមភេទជាមួយអនិច្ចជនអាយុក្រោម15ឆ្នាំតាមមាត្រា42នៃច្បាប់ស្តីពីការបង្ក្រាបអំពើជួញដូរមនុស្សនិងអំពើធ្វើអាជីវកម្មផ្លូវភេទគួរបញ្ជាក់ថាកាលពីចុងឆ្នាំ2023កន្លងទៅមានការផ្ទុះឡើងនៅករណីចោតប្រកាន់ទៅលើប្រសង់ព្រះនាមទឹមហ៊ុនជាចារិកាវត្តគិរីកសបារាមហៅវត្តភ្នំកន្ធាយជុំវិញករណីលួងលោមនិងរំលោភខ្សែសន្ធវៈទៅលើក្មេងស្រីវ័យ14ឆ្នាំម្នាក់និងវ័យ9ឆ្នាំម្នាក់សូមបញ្ជាក់ផងដែរថាករណីសំណុំរឿងខាងលើស្ថាប័នអัยការអមស្លាដំបងខេត្តព្រះវិហារក៏បានចេញលិខិតជូនដំណឹងជូនមន្ត្រីធម្មការនិងសាសនាខេត្តព្រះវិហារអំពីចំណាត់ការលើជនសង្ស័យឈ្មោះទឹមហ៊ុនភេទប្រុសមុខរបរចារិកាវត្តគិរីកសបារាមហៅវត្តភ្នំកន្ធាយនេះរួចរាល់ផងដែរក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើឬស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារដែលមានបទពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ